ចាសសូមគោរពជំរាបសួរបងប្អូននិងប្រិមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនឹងខ្ញុំមានបរិមានថ្មីទៀតថាចាដែលមានចំណងជើងថាកដៅកដៅទីបំផុតគ្រូតឿត្រូវបានសមាតកម្មហៅមកពស់កំពស់បានសម្រេចហើយគឺដោយសារតែ ជាជាជាប្រិមិត្តពុកម៉ែបងប្អូនជាច្រើនជាពិសេសអ្នកនិយមលេងបណ្ដាញសង្គម Facebook ប្រកាសជាស្គាល់ច្បាស់ហើយបរោះម្នាក់ឈ្មោះគ្រូទឿដែលជាអ្នកបង្កើតវីដេអូដើម្បីរកលុយតាមអនឡាញដោយសារតែចង់បានប្រាក់ចំណូលខ្ពស់តេតទៀញអ្នកទស្សនាវីដេអូរបស់ខ្លួនច្រើនតើធ្វើឲ្យក្រុមគ្រូទឿបានសម្រេចចិត្ត ខោបមិនឬមកសូមបៃតែកគោក៏យកមកខោបឲ្យទស្សនិកជនមើលដែរដើម្បីឲ្យវីដេអូរបស់ខ្លួនផ្ទុះនឹងបានចំនួនច្រើនដែលឡែកក្រោយមានមហាជនជាច្រើនបានសំដែងការមិនពេញចិត្តចំពោះសកម្មភាពរបស់បរិភរិម្នាក់នេះសមត្ថកិច្ចនគរបាលខេត្តកណ្ដាលក្រោមការដឹកនាំបញ្ជារបស់លោកឧត្តមសណៃតូ ឈឿនសុចិតស្នងការខេត្តបានកោះហៅគ្រូតឿមកវាសកម្ពស់នៅប៉ុស្តរដ្ឋបាលឃុំវាហិសុាហើយនៅព្រឹកនេះដើម្បីធ្វើការអបរំនឹងធ្វើកិច្ចសន្យាបញ្ចុប់ដើធ្វើរឿងឈួតលីលាបន្តទៀតយ៉ាងណាមិញសូមជម្រាបផងដែរ ថាមិនមែនតែក្រុមគ្រូតឿទេដែលថតវីដេអូហូបអាច់គោជាមួយអំ ্বল មកទេនៅមានក្រុមរកលុយតាមអនឡាញជាច្រើនទៀតដែលថតវីដេអូហូបអាច់គោបែបនេះសង្ឃឹមថាសមាតកិច្ចនឹងនាំក្រុមទាំងអស់នោះមកធ្វើការអបរំនឹងធ្វើកិច្ចសន្យាបញ្ឈប់ដែរធ្វើរឿងឈួតលីលាដោយក្រុមគ្រូតឿខាងលើនេះដែរ ចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយសូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតាមដានតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជរៀងរហូតមកចាសូមអរគុណសូមជម្រាបលា